នៅសាលាបឋមសិក្សាវត្តលួងស្ថិតនៅក្នុងភូមិវត្តលួងសង្កាត់ដលកសក្រុងពោធិ៍សាត់នាព្រឹកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2018បានប្រារព្ធពិធីបើកបវេសនកាលឆ្នាំសិក្សាថ្មី 2018-2019 ក្រោមអធិបតីភាពអាយ៉ដមមករាទីប្រឹក្សាក្រសួងមហាផ្ទៃតំណាងអាយ៉ដមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីអាយ៉ដមឧត្តមសេនីយ៍ឯកជុំសោភ័ណ្ឌនាយរងសេនាធិការចម្រុះអគ្គបញ្ជាការដ្ឋានកងយុទ្ធពលខេមរភូមិន្ទអាយ៉ដមឈឹមវិស្នាជំនួយការអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាលោកអុកញ៉ាសូសរឹមនិងលោកជំទាវមន្ត្រីអង្គភាពជំនាញខេត្តលោកមេភូមិចៅសង្កាត់កងកម្លាំងប្រដាប់អាវុធលោកនាយកនាយករងលោកគ្រូអ្នកគ្រូមេដាបេដាសិស្សសិស្សានុសិស្សសរុបចំនួន550នាក់លោកនាយកសាលាបឋមសិក្សាវត្តលួងបានដឹងថានៅក្នុងសាលាបឋមសិក្សាវត្តលួងមានសាលាសម្ព័ន្ធចំនួន3កន្លែងក្នុងឆ្នាំសិក្សា 2018-2019 កម្រងបឋមសិក្សាវត្តលួងមានសិស្សសរុប367នាក់ស្រី183នាក់អនុវិទ្យាល័យ150នាក់ស្រី75នាក់គ្រូ21នាក់ស្រី9នាក់ម៉ាតី91នាក់ស្រី49នាក់គ្រូ2នាក់នឹងបានឡើងថ្នាក់339នាក់ស្រី170នាក់បន្ទាប់ពីលោកចៅសង្កាត់បានអានសារលិខិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផ្ញើជូនលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៅក្នុងថ្ងៃបើកបវេសនកាលឆ្នាំសិក្សាថ្មី 2018-2019 នោះរួចមកអាយ៉ដមមករាទីប្រឹក្សាក្រសួងមហាផ្ទៃបានថ្លែងថាការបើកបវេសនកាលនេះឱកាសនេះគឺមានគោលបំណងប្រកាសជាផ្លូវការនៃការចាប់ផ្ដើមកម្មវិធីសិក្សាថ្មី 2018-2019 របស់ក្មួយៗទាំងអស់ដើម្បីឈានទៅចាប់ចំណេះវិជ្ជាថ្មីបន្ថែមទៀតឯកឧត្តមបានលើកឡើងទៀតថាចំណេះដឹងគឺជាប្រទីបបំភ្លឺផ្លូវសម្រាប់ការរៀបចំជីវិតនិងអនាគតដ៏រុងរឿងរបស់ក្មួយៗបើគ្មានចំណេះដឹងនិងគ្មានចំណេះធ្វើទេនោះក្មួយៗមិនអាចទទួលយកនៅព័ត៌មានអភិវឌ្ឍខ្លួនឯងគ្រួសារនិងសង្គមជាតិបានឡើយជាការពិតណាស់ថាក្មួយៗយុវវ័យជាកម្លាំងចលករជាសសរទ្រូងនិងជាធនធានដ៏មានតម្លៃហេតុនេះត្រូវតែខិតខំសិក្សារៀនសូត្រដើម្បីពន្លឿនការអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែប្រសើរឡើងអាយ៉ដមបានថ្លែងទៀតថាជាទូទៅមន្ទីរអប់រំនិងស្ថាប័នពាក់ព័ន្ធមួយចំនួនតែងតែបានរៀបចំអប់រំផ្សព្វផ្សាយជាសាធារណៈនៅតាមសាលារៀនគ្រឹះស្ថាននានាក្នុងគោលបំណងដើម្បីផ្លាស់ប្តូរនៅទស្សនៈឥរិយាបថអាកប្បកិរិយាខុសឆ្គងឲ្យចេះគោរពចេះឲ្យតម្លៃលើកស្ទួយនៅវប្បធម៌ទំនៀមទម្លាប់ប្រពៃណីខ្មែរនិងអភិវឌ្ឍខ្លួនឲ្យទៅជាកូនល្អសិស្សល្អពលរដ្ឋល្អក្លាយជាទំពាំងស្នងឫស្សីសម្រាប់សង្គមជាតិនិងខ្លួនឯងនៅក្នុងគណៈនោះលោកក៏បានផ្ដល់ការទូន្មានដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងអាណាព្យាបាលសិស្សត្រូវជាឆ្ងាយពីគ្រឿងញៀនគ្រឿងស្រវឹងគោរពច្បាប់ចរាចរណ៍ចេះថែរក្សាវប្បធម៌ប្រពៃណីបង្កើនការអប់រំផ្សព្វផ្សាយជាសាធារណៈអំពីសារៈសំខាន់នៃការអប់រំក្មេងស្រីការអភិវឌ្ឍកុមារតូចនិងជំរុញអនុវត្តគោលនយោបាយដើម្បីធានាថាកុមារគ្រប់រូបត្រូវរៀនឲ្យបានចប់យ៉ាងតិចត្រឹមថ្នាក់ទី9នាថ្ងៃបើកបវេសនកាលនៅកម្រងបឋមសិក្សាវត្តលួងអាយ៉ដាំឈឹមវាសនាបានជួយឧបត្ថម្ភសម្ភារៈសិក្សាសៀវភៅ1000ក្បាលបិច1000ដើមថវិកា1លានរៀលនិងលោកអុកញ៉ាសូសារឹមនិងលោកជំទាវគង់សុកលីនសៀវភៅ1000ក្បាលបិច1000ដើមថវិកា2លានរៀលលោកមួនស្រៀងនិងភរិយាសៀវភៅ50ក្បាលបិច100ដើមលោកហមសុភីថវិកា400,000រៀលលោកស្រីយិនស្រីនាងថវិកា400,000រៀលនិងលោកហ៊ួនមករាថវិកា200,000រៀលបន្ទាប់មកអាយ៉ដមមករា
ក៏បានប្រគល់ជូនលិខិតថ្លែងអំណរគុណដល់អាយ៉ាដាមឈឹមវាសនានិងជូនរង្វាន់សម្រាប់សិស្សសានុសិស្សជាប់ចំណាត់ថ្នាក់លេខ1ដល់លេខ5សិស្សក្រីក្រនិងលោកគ្រូជូននិវត្តន៍នាពេលនេះផងដែរ។